Nhôm chỉ nè chụp chơi, nhôm chỉ nè chụp chơi, nhôm chỉ nè chụp chơi, nhôm chỉ nè chụp chơi. Cha chỉ được xuống. Sư sư đấy. Cha sư sư đấy. Ta nè chỉ nè ná. Nhôm chỉ nè con nè mày cổ. Ta nè chỉ chẹt đấy. Nhôm chỉ chẹt. Cho nè vấn. Nhôm chỉ nè không còn kịp tới. Ta nè chỉ chẹt đấy. Nhôm chỉ chẹt. លោកលោកស្រីនិងកញ្ញាបងប្អូនជួជនជួនរុនជាទីស្នេហាកម្មវិធីបដិបដាដែលតាក់ទងពីចំណាញនៃការកសាងទេពកោសលបញ្ញានិងប្រាជ្ញានឹងជាការដែលវែកឲ្យឃើញនៅកម្មវិធីមួយដែលគេយកកម្មវិធីទាំងអស់នេះយកទៅធ្វើជាមណ្ឌលគុណវិជ្ជាដើម្បីបំពេញនៅមហិច្ឆតាផ្ទាល់ខ្លួនកម្មវិធីវគ្គ8នេះគឺជាកម្មវិធីដែលតជិញពីវគ្គ7គឺអតិភិបនៃភាពស្ងប់ស្ងាត់ជាការប៉ុណ្ណោះនៅពេលដែលយើងធ្វើកម្មវិធីវគ្គទី7ហើយយើងប្រក
khởi bọn bọn quạt ban bằng hai những pi phiệp chuột cháy đòi khiến cô đại nàng bom bọn pi đã thiết quạt ban bằng hai ông pi chỉ ai chỉ sai mũi bằng hai pi cô đại lần cho bà lo ngay đi khi nhóm nàng bỏ sai ông pi tất tập hiệp này ca bỏ đá tiếng pi prom tiếng bạch chay cái tê cầm rật của mũi chỉ ca bất nào với mũi đi bà sân chỉ dừng cắt tại một chốt chèn hay bay thuyền như video từ ngon luôn dừng và cắt cho thà cam phải thiếu nước cuột hay nhóm kết thả video bay thuyền này cầm rật khay khay bay đi bom bọn có thọt khởi này quan tài bà sân chỉ dương vô vẹ vía phơ tiếng óc tại đòn tu bay chỉ dương phơ tay bị chay cái tê giằng na cả đòi bà sân chỉ viên khăm mình cầm càng nghe bà đà miền phía phèn phọt lịch nơi cả lái nà mùi và cắt chỉ cam thì nó sờ tại thắt chặt trao tiếng sòng ngay đi khi nhom năng bằng riêng bom phun giằng óc này ông pi bị chay cái tê phơ cầm rắt cả bà đòn bà đà mùi standard international tại đòn cứ miền này thắt cầm rắt đại on trả chết có ai trả tôi cho bạn đây hai năng vây ở khơi thà tao miền bảo man nẹt đại do cam thì ní đám bay bằng pin nhưng mà chỉ tạm toạc luôn. Năng bom bồn mùi muốn thiết tài quát thưa khó nhằng nặc là đại thưa ai cam một thiên nick kia hỏi chúa thảo vào châu nên thay mà đầu. Bà, ok, đã khơi cái lấy nick nhom chẳng sao nhưng thích đã sang miền khơi bom bồn mùi chỉ muốn quát vô tờ thưa vào mà. Chẳng ngày nick nhom bỏ sai ăn tờ bọn mùi đại tha hu em ai đại chỉ vẽ ti bằng bảy chỉ tu tân p để dưỡng chuột nên dưỡng tay giả su nên thành nhẹ chi nổ nè nhẹ chi nổ nè. Chẳng cam một thiên vẽ ti bằng bảy nick cứ to vì vẽ một phần pico đại là bọc luôn này. Quan tài ca bỏ vào đao. Này ca co sang cầm chấm điền nâng ca co sang cầm ca lụ chấm điền nâng mà đâu cũng mới chia ta cái bà đó bà đại như mày nơi vẽ tiếp làm bay nấy kêu chấm nái p và hai chỉ chương mình mong đọc ram để tì đọc bay mình chọn vẽ này ở bàn cả chập đám lồng hát nâng mình chậm dân cô đại là bảo kế cứ cái co sang cầm chấm điền tim mũi cứ cái xoa cúm nâng bao chật đôi môn đờ đại nhưng mình chạm bạch bỏ sai thế xoa cúm nâng bao chật có bàn tay nữa p này cái bao chật cả lấy nấy khó hành không muốn đòi xa tại kế trong ao cầm ca nghe tiếng ơ miên mạch ta miên chán tiện nơi không ca bằng ca cầm hốn bằng ca à chỉ cam to luôn chẳng bắt to máu kế bắt cắt chỉ ao cầm ca nghe đại sự hạ cán mới cho luôn chỉ bởi khi nên nó rút để chạm cầm rút để chạm cầm hái kế bàn cầm nơi bây để cái bàn cầm kế ao cầm nó không quay bị chung kia đâm bay bằng ca cầm hốn mùi xây na rồi vô nông ca bằng ca cầm hốn nơi không làm hạn mùi nước trong ai prạ bom bom mạng tí muối cái ai bị chùm tí pí cái ai rơi bị thiền tí bấy cái chạm đam đại chùa cái ai đặt slogan nick chạm đam các ba tập bộ chẳng mà toa máu bàn kê chạm đam crom nút kê bằng hai nhầm pí chùa crom là bọc kê mà toa mà tiết kê bằng hai pí ra chỉ là sầm quan crom bọc kê crom hôn bọc kê ông ca bọc kê sờ lên bọc kê để kê man prau gần đất này với đất bằng cát đòi luôn anh mình mến việt minh rồi có cứ đã ao tê cứ quật bằng cá để tê vừa so cầm quật cho đại chúng đi quật đại chúng luôn đời luôn này hay quật ban chặt tăng ra chân áp bón đời luôn này miên tiếng nẹt cúc rồng tử tư miên tiếng thôn thì mình nu miên tiếng kẹt này cho co và chạy cái tê po miên chia miên sọc giang giang bay giang là cầm bọc quật bản to mà hay quật sầm lăng lướt xe từ cách cầm là bọc quật thả xe từ cách cầm hôn là bọc quật nó đào tới tam phải lấy vị thi muối nè đám bay ai từ nia để ran rạp hiếp nấy chỉ vật cầm hôn là bọc quạt màng nhưng ta quạt vô là tập hóa rứ cái hòa cam đám bay đại đa là cầm hôn bọc quạt mà tôi mà tiết kia chạm đam ai quạt lên làm hạt mùi đại chỉ làm hạt ăn cầm băng bóng hận cứ quạt con tay và thiên cấm châu cả đà hai
สมาชิกរបស់គាត់នេះសួរគាត់ថាអ្នកជាណាអញ្ចឹងគាត់ក៏ប្រាប់ថាខ្ញុំជាប្រធានក្រុមហ៊ុនអញ្ចឹងបើគាត់និយាយដល់ឲ្យមានភាពជឿជាក់និយាយដល់លេងសើចសមាជិករបស់គាត់គឺក្បាលអញ្ចឹងគាត់និយាយរហូតទៅដល់ភាពជឿជាក់ការនិយាយភាពជឿជាក់មិនចាំបាច់ស្រែកទេឲ្យតែនិយាយមានភាពស្និទ្ធស្នាលជាមួយនឹងក្រុមការងារនិយាយដល់ជឿជាក់លើទូននីតិរបស់ខ្លួនឯងការនិយាយតិចតិចក្តីខ្លាំងក្តីវាមិនបង្ហាញអំពីភាពជឿជាក់ទេសំខាន់ចេញពីបេះដូងអញ្ចឹងដល់ពេលដែលគាត់និយាយឲ្យជឿជាក់ក្រុមការងារគាត់ទទួលយកបានហើយគេគូសមុខគាត់មួយគេគូសមុខគាត់មួយជាលំហាត់លេងឲ្យសប្បាយហើយមុខហ្នឹងគឺគេយកប្រដាប់ផាត់មុខស្ត្រីបាទ make up គ្រឿង make up កុំឲ្យប៉ះពាល់ស្បែកមុខអញ្ចឹងគេផាត់ហ្នឹងដើម្បីឲ្យចំណាំថាខ្ញុំទទួលយកស្គាល់អ្នកឲ្យប៉ុន្តែនៅពេលដែលចប់វគ្គហ្នឹងគឺគេលុបចេញវិញទេនេះហើយគឺជាលំហាត់ដែលគេលេងឲ្យសប្បាយអញ្ចឹងគាត់បានតេស្តសមត្ថភាពរបស់គាត់ឲ្យគាត់ស្គាល់ទូននីតិរចនាសម្ព័ន្ធនេះបាទអញ្ចឹងបន្ទាប់មកបានគេឡើងបកស្រាយគេឡើងបកស្រាយបកស្រាយថាក្រុមរបស់ខ្ញុំអាចដើរបានជោគជ័យដោយសារអញ្ចឹងគេមានហេតុផលអញ្ចឹងម្នាក់ចាប់ដើមស្វែងរកទេពកោសល្យរៀងខ្លួនស្វែងរកនៃចំណុចខ្លាំងនៅចំណុចខ្សោយរបស់រៀងខ្លួនប៉ុន្តែវាគ្មិនគាត់គ្រាន់តែជាសម្របសម្រួលជាមួយសហការីឯងសម្របសម្រួលជាមួយសមាជិកឯងគេអត់បានចង្អុលបង្ហាញចុចទេបន្ទាប់មកទៀតបានក្រុមរបស់គាត់មានពេល5នាទីរីគុណគ្នាដើម្បីស្ថាបនាគឺគេណែនាំគ្នាថាអឺមិញហ្នឹងខុសចេះអញ្ចឹងក៏គេបានបញ្ចប់វគ្គហ្នឹងទៅហើយគេថតរូបជុំគ្នាពេលខ្លះក៏មានបុគ្គលខ្លះគាត់ទៅលុបមុខឲ្យស្អាតអ្នកខ្លះទៀតថតមុខទាំងមុខអញ្ចឹងមកនេះជាអនុសាវរីយ៍ប៉ុន្តែបងប្អូនទាំងអស់គ្នាយើងងាកមើលកម្មវិធីប្រព្រឹត្តដ៏មានតម្លៃហើយគេបានលេងកម្មវិធីដ៏សប្បាយបែបនេះប៉ុន្តែមានបុគ្គលមួយចំនួនដែលគេយកកម្មវិធីបែបនេះយកទៅធ្វើប៉ុន្តែធ្វើឲ្យធ្វើអត់ដូចទៀតគឺគេធ្វើដើម្បីតកសាងក្រុមលក់គេទេបាទគេស្វាគមន៍គេឲ្យវាក្មេងរបស់គេនោះទៅជាស្ថាបិយហើយអ្នកជោគជ័យហើយបាទហើយអ្នកនេះគឺជាអ្នកចង្អុលបង្ហាញបើកចិត្តមកថាត្រូវតែមានឆន្ទៈវិជ្ជមានបើអត់មានឆន្ទៈវិជ្ជមានទេលក់អត់ជោគជ័យបាទអញ្ចឹងបន្ទាប់មកគេឲ្យតាំងចិត្តតាំងចិត្តគឺជាអ្នកលក់ហុចស្រែកយកបាទស្រែកយកតែមួយឈ្នះគឺខុសពីតិចនៃខលតែម្ដងខុសពីបច្ចេកទេសខាងនេះគឺគេមានតិចនៃខលរបស់គេមួយគេឲ្យក្រុមការងារហ្នឹងមានគំនិតដែលឆ្នៃមកសេដ្ឋកិច្ចនេះបង្កើតក្រុមហ៊ុនដែលខ្លួនឯងបង្កើតរចនាសម្ព័ន្ធគេគ្រាន់តែសម្របសម្រួលទេប៉ុន្តែខាងនេះវិញគឺជាលក្ខណៈចង្អុលហ្មងចង្អុលឲ្យធ្វើអាហ្នឹងហើយស្រែកយកអញ្ចឹងអ្នកដែលទៅត្រែនេះគឺគាត់អត់មានបានចេះគាត់ទៅស្ដាប់តែអ្នកជោគជ័យសេដ្ឋីរបស់គាត់ហ្នឹងហើយឲ្យស្រែកយកទៅបន្តមកទៀតគេនិយាយអំពីការលក់របស់គេពីមុនឡើយក៏គេអត់មានមនុស្សជាឆានតាក់ចឹងដែរក្រោយមកឥឡូវគេខ្លាចខ្លួនទៅជាមនុស្សដែលមានឆានតាក់ហើយបាទមានលំហាត់មួយដែលយើងអាចមើលទៅស្រដៀងគ្នាខាងនេះគេអង្គុយវឹកគេងើបឈរគេអាចដាក់ដៃលើក្បាលគេខ្ញុំគឺជាអ្នកនេះខ្ញុំគឺជាអ្នកនោះខ្ញុំគឺជាអ្នកនៃចកចឹងដែរប៉ុន្តែខាងនេះវឹកឡើងសេដ្ឋីហ្មងបាទហ្នឹងសេដ្ឋីហ្មងអញ្ចឹងខាងនេះគឺខាងនេះអ្នកប្រាប់ឲ្យធ្វើអញ្ចឹងប៉ុន្តែបើខាងនេះវិញគឺគំនិតបុគ្គលខ្លួនឯងត្រូវកសាងទេពកោសល្យខ្លួនឯងចំណុចធំបំផុតគឺបែកវីដេអូដោយចេតនាជាធម្មតាកម្មវិធីមួយនៅក្នុងកម្មវិធីនេះនឹងអានេះចេញមកពីនេះខ្ញុំបកស្រាយបងប្អូនឲ្យយល់អ្នកចំនួនទាំងអស់ក៏គាត់សិតនៅក្នុងការរៀនសូត្រដែរប៉ុន្តែគាត់អាចមានពេលវេលាទៅរៀននៅសកលវិទ្យាល័យបន្តទៅពីព្រោះគាត់រៀនចប់ទី2គាត់អត់ចង់រៀនចំណាយពេលវេលាយូរទេរឿងលុយມັນបញ្ហាសំខាន់រឿងបងរៀនគាត់ចង់រៀនតែខ្លីលឿនលះកម្មវិធីបដិបដាបែបនេះជាទូទៅមួយឆ្នាំមានម្ដងដល់2ដងហើយពិបាកនឹងការរកកន្លែងរៀនខ្លាំងមែនទែនប្រធានក្រុមហ៊ុននីមួយៗគាត់តែងតែចូលរៀនវគ្គនេះពីព្រោះខ្លីលះកិច្ចការដែលគាត់ចង់បាននៅក្នុងវគ្គនេះគេបានរំលឹកមេរៀនមួយយ៉ាងសំខាន់បំផុតគឺតំណែងតំណងរវាងក្រុមហ៊ុននិងក្រុមហ៊ុនគេអាចនឹង MOU ជាមួយគ្នាពីព្រោះមេរៀនមិនមែនមនុស្សធម្មតាអាចចូលរៀនបានទេបាទទី2គឺម្នាក់មានទេពកោសលអាចបង្កើតទេពកោសលមានមុខងារបាទមានមុខងារមានទេពកោសលអញ្ចឹងគេអាចកសាងទេពកោសលរបស់គេតាមឋានៈនៅក្រមនៃទូនីតិនីមួយៗពីព្រោះវគ្គនេះមិនមែនចូលទៅគឺត្រាប់តាមអ្នកនេះទេគឺយក process អង្គុយគិតបង្កើតទេពកោសលឆ្លងស្មារតីអង្គប្រជុំ
តស៊ូមតិក្នុងអង្គប្រជុំបង្កើតសេដ្ឋកិច្ចយុទ្ធសាស្ត្រផែនការខ្លួនឯងប៉ុន្តែគេកូពីវគ្គនេះយកមកដាក់ចេះស្រែកលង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 ដោយពួកយើងឃើញមនុស្សទាំងអស់គ្នាបងប្អូនទាំងអស់គ្នាបើយើងអង្គុយតែស្រែកលងលងហើយយើងជោគជ័យលើលោកគ្មានអ្នកក្រទេបើការរស់ស៊ីស្រួលលើលោកគ្មានអ្នកក្រទេរស់ស៊ីជោគជ័យ អាស្រ័យទៅលើកម្រិតការតស៊ូឋានៈនៅក្រុមនៃជំនាញក្រុមការងារឯកទេសវិវត្តនការពីមួយជំហានទៅមួយជំហានគេប្រើពេលបើការរស់ស៊ីខ្លាចខ្លួនជាអ្នកមានស្រួលបើដល់សពថ្ងៃគ្មានបុគ្គលិកទេអ្នកណាក៏រស់ស៊ីដែរបាទវីដេអូមួយនេះខ្ញុំធ្វើឡើងដើម្បីជាប្រយោជន៍ ទៅដល់បងប្អូនទាំងអស់គ្នាជាពិសេសយុវជនបន្តវេនបើសិនជាចង់ខ្លាយខ្លួនជាអ្នកត្រេនីងហើយយកប្រសេសដ៏មានតម្លៃរបស់ខ្ញុំមួយនេះសូមដើរតាមឋានានុក្រមឲ្យបានត្រឹមត្រូវដើម្បីជាប្រយោជន៍ធនធានមនុស្សយុវជនចំនួនក្រោយបងប្អូនយុវជនទាំងអស់គ្នាដែលមិនដែលបានចូលរួមទាំងការប្រដៅប្រដាសូមមើល flow ដែលត្រឹមត្រូវហើយនឹង flow ដែលមិនត្រឹមត្រូវសូមធ្វើការពិចារណាឲ្យដល់កម្រិតបើមិនដូច្នេះទេ បងប្អូនបានខ្វះនៃការគិតហើយធ្លាក់នៅក្នុងអន្លង់មួយនៃការរៀបចំរបស់គេមកចតាមកុលបងប្អូននឹងពិបាកនឹងការត្រឡប់ធ្វើក្រោយមែនទែនអស់លោកស្រីនិងកញ្ញាបងប្អូនជួបរួមជាទីស្នេហាកម្មវិធីវគ្គទី8នេះខ្ញុំសូមសម្រាប់នៅវគ្គ9ផុសនៅថ្ងៃច័ន្ទដោយសារខ្ញុំមានភារកិច្ចបន្តខ្លួនត្រូវរៀបចំកន្លែងធ្វើការ អូហ្វីសជាច្រើនសម្រាប់យុវជនមហាការនៅកន្លែងខ្ញុំដូច្នេះបងប្អូនដែលបានមើលវីដេអូតាំងពីវគ្គ1ដល់វគ្ក8សូមសែវទុកកូពីទុកឬក៏អាចបើករៀនម្ដងហើយម្ដងទៀតបានខ្ញុំផុសហើយខ្ញុំបានលុបទេពីព្រោះខ្ញុំមិនមែនជាអ្នកបង្រៀនយកមុខវិជ្ជាដដែលបង្រៀនឲ្យដើម្បីលុយហើយខ្ញុំក៏មិនមានចេតនាមួយណាយកកម្មវិធីដែលកសាងធនធានមនុស្សបែបនេះយកតែបង្កើតអាជីពទេសូមបងប្អូនទាំងអស់គ្នាសប្បាយចិត្តនៅក្នុងការរៀនសូមអរគុណ